្រទេសរុស្ស៊ីកៅតុនគិតដល់ការប្រកួតឆ្វេងកៅតុនគិតដាក់ដៃស្ដាំប្រយមួយដៃអាចូលក្នុងដៃណាកន្លែងនេះប្រទេសរុស្ស៊ីកៅតុនគិតគូបានចូលមកដល់បាទទី2ហើយបាទបងប្អូនអ្នកកំពុងចាំអូហើយបាល់ផលសាផនរីកោខ្លាខ្មុំទឹកដោះធៀវពីប្រទេសរុស្ស៊ីបាទក្រំតែគោះជួងព្រឹងបាទសំរុកហើយសំរុកហើយអត់ជឿទេបាទចាំមើលថាមកចាក់ខ្សែរកចំនួន66គីឡូក្រាមបានទៅលើផលសាផនឬកោខ្លាខ្មុំទឹកដោះធៀវរុស្ស៊ីបាទចេញទៅទល់ឆ្វេងបាល់សាផនអនុវត្តបុតរួចការបាទឆ្លងទៅឆ្លងមកគួរពីទាត់ចេញឆ្វេងពីបកគលឈៀវប្រទេសរុស្ស៊ីទៅទុំគិតដាក់ឆ្វេងទៅចេញស្រាប់បាទពីផលសាផនបាទចូលមកតដល់ដៃចូលមួយមួយបាទផលសាផនបាល់គាត់ចូលទាត់ចេញឆ្វេងទីខ្លះមកទៅកកឈៀវរុស្ស៊ីទាំងលាក់ដៃស្នាមបាត់របស់ផលសាផនរបស់ប្រចាំស្នាមបាទពីកៅតុនបកគលឈៀវបាទសាផននេះមួយទាត់ចេញបាទម្នាក់មួយជើងបាទចូលដៃចូលពីកៅតុនបាទកូនដៃចូលដៃចូលអត់ខ្លាចទេបាទណាខប់ខ្វាយដូចនេះបាទដៃចូលបាទសាផនទាត់ចេញមកជើងស្នាមកាប់ឆ្លាយរត់ដាចូលដល់ដៃដល់ដៃអ្នកមួយអ្នកពីរកាប់ត្រង់មកជើងទៀតបាទពីផលសវ័នក៏សងវិញអាយ៉ាជាងឲ្យឈប់ទៅយោបាទឈៀមបាទឲ្យខប់ពីតំបន់គ្រោះថ្នាក់បន្តិចបាទកន្លែងនេះអត់បានទេបាទសំបីតដៃអមរៀមដៃនៅតែបញ្ហាទប់រំតរំទះជើងបងប្អូនអើយបាទអដល់ការប្រកួតឆ្វេងបាទទីក្លាក់ក្រុមទឹកកាខៀវកៅតុនគិតដាក់ដៃស្ដាំប្រយមួយដៃស្ដាំបាទជិញបាទជិញចូលបាទចូលក្នុងដៃឆ្វេងអាមួយនេះជីវយ៉ាងដាច់ប្រើកាយបាទទីក្លាក់ក្រុមទឹកកាខៀវកៅតុនបាទលុឆ្វេងអបាទជិញបាទសុភ័ណ្ឌអអអឺអឺអបោទីផងផងជាបច្ចុប្បន្នពីកៅតុនបាទសបាយអូសបាយជាងបាទសបាយរីរីសបាយផត្រាគុណខ្មែរជាមួយនឹងត្រាខាន់មីសូមពិសារដល់ការទទួលខុសត្រូវយើងដើរចូលបន្តណាកន្លែងនេះបីចេញពីទីផងសុភ័ណ្ឌអអឺអឺបាទចេញបាទទីក្លាក់ក្រុមទឹកកៀវកៅតុនសងវិញផលសុភ័ណ្ឌអាប៉ាល់ហើយចូលបន្តចាក់ក្រោមលឺសូតាពូលពូលអេហើយចូលបន្តរបស់ប្រចាំធ្វើទីផលសុភ័ណ្ឌផលសុភ័ណ្ឌជឿទីក្លាក់ក្រុមទឹកកៀវកៅតុនឈឹងស្នាមហើយចូលបន្តចាក់ក្រោមទីផលសុភ័ណ្ឌចាក់ទៅទីទីផ្លាអូអ្នកកំពុងចាំអូយទឹកទីបាយជាពីផលសុភ័ណ្ឌអត់បានដៃឆ្វេងមួយពីរបាទជួយផលសុភ័ណ្ឌចាក់ព្រោះពីខ្លះក្នុងទីណកើតឡើងដល់ដល់ជួយបន្តទៀតពីញាក់ខែក្រត់ឆ្វេងមួយពីរទៅតាមគាត់ឆ្វេងគាត់សងវិញពីផលសុភ័ណ្ឌផលសុភ័ណ្ឌចាប់ប្រចាំឆ្នាំទៀតអូហូយអូហូយគិតដល់ដៃឆ្នាំណា
ើបន្តពីកៅតុនកៅតុនទៅលោដល់ចុងតែទីផាសាធុតកែសោវិញទៅតុនអាលក្ខខណ្ឌបកណាបាទអត់មានកែពីក្រោយទេបន្តែចាប់ប្រាំងមិនធន់បាទបងប្រើបាទបងប្រើទៀតអត់បញ្ហាហើយចូលធាក់ចេញឈឹកស្នាមដល់ទីកៅតុនកៅតុនធាក់ឆ្វេងអរសពតដល់ចូលអរសពតចូលបត់កែឆ្វេងបាទណែលោកបត់ស្នាមបាពីផលសពតបត់ផុតបាពីផលសពតមកជើទៀតបាទអអរួមប្រើគុណគំាយផ្ដាំសបាយជាមួយនឹងគ្រាគុណចាប់មកជើស្នាមពីផលសពតលោកកណ្ដាលដៃស្នាមចូលជាឆ្លាតចេញបាទពីបង្គោលធាវចេញឆ្វេងបត់ស្នាមផលសពន់ទាត់ផងឆ្វេងវិញតពីក្លាក់ក្នុងទីកោធាវកៅតុនបាទអាចបន្តធាក់ចេញឆ្វេងអាលោកកណ្ដាប់ដៃស្ដាំសល់ជាចូលពោះពេលសុភឹកបត់ស្នាមមកជើទៀតផាត់ពីផលសពន់បត់សងវិញពីកៅតុនបត់ជើទៀតអូហ៊ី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 កៅតុនគាត់ចេញពីកៅតុនចាបាយចូលបន្តសម្រុកតែងបាត់បោះជើងពីផលសាភ័ណ្ឌវាចូលឡើងមួយពាក្យអ្នកកណ្ដាលលោកកែវបើបាទលោកញ៉ៃបបាយសិនបាត់ហើយស្នាមពីផលសាភ័ណ្ឌបោះជើងចូលកែងបាត់ឈ្មោះសងតែងបោះមួយអស់ហើយបាទខ្លះខំទៅកោះធៀងទៅទុនគឺថាគ្រាជួបបិទសារតែម្ដងបាទបោះជូនបើឆ្លងបាទពីផនសផនបាទចិត្តអរនេទីហើយចិត្តអរនេទីហើយបងប្អូនអ្នកកំពុងចាំហ៊ឺហ៊ឺហ៊ឺបោះជូនពីផនសផនហើយចូលតាមអ្នកមួយតតចេញគ្វីនបាទពីអ្នកអត់ទៅអញ្ញាកបាលកែវពឹងអើបើឲ្យអត់បានទេចប់ទឹកទីទីនេះ final round